ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយបានដែលមានចំណងជើងថាលោកតាវ័យ79ឆ្នាំរកស៊ីកាន់ទឹកអំពើលក់ចិញ្ចឹមក្រពះបែរជាច្រឡំបន្តិចត្រូវស្លាប់ព្រោះតែរបរនេះបាទបាទលោកតាអាយុ79ឆ្នាំម្នាក់បាទត្រូវបានខ្សែភ្លើងឆក់ស្លាប់ភ្លាមៗយ៉ាងអនុចអធមបាទនៅនឹងកន្លែងបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់អ្នកមានសមត្ថកិច្ចព្រមទាំងអ្នកជិតខាងបាទមូលហេតុដំបូងឡើយលោកតាបាទធ្លាប់តែកិនទឹកអំពៅដោយសបដងបាទស្រាប់តែថ្ងៃកើតហេតុបាទលោកតាជាជនរងគ្រោះក៏បានចាប់កាន់បាទចំប៉ះខ្សែភ្លើងដែលដាច់រលាត់បាទបណ្ដាលឲ្យឆក់ស្លាប់ភ្លាមៗតែម្ដងបាទហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 6:00 នាទីព្រឹកបាទថ្ងៃទី26ខែមេសាឆ្នាំ2019នេះបាទនៅចំណុចភូមិអណ្ដូងស្វាយបាទឃុំវិហារធំស្រុកកំពង់សៀមខេត្តកំពង់ចាមបាទជនរងគ្រោះឈ្មោះថាឈុំឆានបាទភេទប្រុសអាយុ79ឆ្នាំជាជនជាតិខ្មែរបាទមានទីលំនៅស្ថិតនៅភូមិឃុំខាងលើបាទបន្ទាប់ពីការពិនិត្យបាទពីសមត្ថកិច្ចរួចរាល់បាទសាកសពត្រូវប្រគល់ជូនក្រុមគ្រួសារបាទរៀបចំធ្វើបុណ្យតាមប្រពៃណីបាទបាទគួរឲ្យអាណិតមែនតែនបាទលោកតាដែលបាទលោកតាម្នាក់បានបាទរកស៊ីមុខរបរកិនទឹកអំពៅបាទហើយដោយបាទគាត់មានការធ្វេសប្រហែសបាទមើលឃើញថាខ្សែភ្លើងនៅក្នុងរូបភាពនេះគឺបាទមានដំណរច្រើនបាទមានកលែងតមដំណរហ្នឹងរុំច្រើនបាទអញ្ចឹងវាអាចបណ្ដាលឲ្យមានគ្រោះថ្នាក់បាទដូចជាលោកតានេះអញ្ចឹងបាទគួរឲ្យអាណិតគាត់មែនតែនគាត់ចាស់ហើយអាយុ79ឆ្នាំទៅហើយបាទហើយមុខរបរគាត់មានតែប៉ុណ្ណឹងប៉ុន្តែដោយចៃដន្យបាទដល់យើងមិនមានការប្រុងប្រយ័ត្នបាទខ្សែភ្លើងដំណរច្រើនក៏បណ្ដាលឲ្យឆក់ស្លាប់តែម្ដងបាទគួរឲ្យអាណិតយធមែនតែនបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា